រថយន្តឡូជស៊ីស570ក្រឡាប់ផ្លាជើងក្រៃប្រលះនឹងរថយន្តឡូជស៊ីស300 រថយន្ត២គ្រឿងបើកបោះខ្វះការប្រុងប្រយ័ត្នបានបុកគ្នាយ៉ាងពេញទំហឹងបណ្តាលឲ្យរថយន្តសេរីទំនើបម៉ាក Lexus LX 570ក្រឡាប់ផ្ងារជើងសម្ងារគ្នារងរបួសហេតុការណ៍នេះបានកើតឡើងនៅរសៀលថ្ងៃទី16ខែកុម្ភៈឆ្នាំ2022តាមបណ្តោយផ្លូវលេខ82កែងនឹងផ្លូវ159ក្នុងតំបន់បឹងកក់សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញ។ដើមចមនៃករណីនេះគឺមានស្ត្រីម្នាក់បើករថយន្តសេរីទំនើបម៉ាក Lexus 570ប៉ះកま উ ពះស្លាក់លេខភ្នំ bánh bb ai 9899ធ្វើដំណើរតាមផ្លូវលេខ82ទិសដៅពីលិចទៅកើតបើកបិញ្ញាទិសចរាចរណ៍ក្នុងលបឿនលឿនខ្វះការប្រុងប្រយ័ត្នពេលទៅដល់ចំណុចផ្លូវប umbai ជី4ក៏ត្រូវបានរកឃើញរថយន្តលុចស៊ីស OX300 ពោះខ្មៅពាក់ស្លាកលេខភ្នំពេញ 2O4445 ដែលធ្វើដំណើរតាមផ្លូវលេខ159ទិសដៅពីជើងទៅត្បូងបុកយ៉ាងពេញទំហឹងបណ្ដាលឲ្យរងការខូចខាតហើយរថយន្តលុចស៊ីស570បានក្រឡាប់ផ្ងាជើងក្រោយពេលកាត់ហេតម្ចាស់រថយន្តលុចស៊ីស 37បានកិច្ចចេញពីកន្លែងកាត់ហេតដែលបន្សល់ຕົកតែរថយន្តបំណោះភ្លាមនោះកម្លាំងនគរបាលបានចុះទៅដល់ទីតាំងកាត់ហេតធ្វើការវាស់វែងស្ទូចយករថយន្តទាំងពីរគ្រឿងទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជើងគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរងចាំដោះស្រាយនៅពេលក្រោយពីនាងខ្ញុំសឹមអូនដាក់ tham news